Cố lắm rồi.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
chơi này, làm chơi này. Thank you.
ទូទៅដល់មួយទៀតមួយបាទ ខ្ញុំមកបាទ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 ប
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ងាប់បាត់ទៀតដួលចពោះអត់ថើអីលីនោះអាយបងសិលខ្ញុំដល់បន្ទប់បងខាងនេះហូបបន្ទប់ហ្នឹងថ្ងៃបងបងវាយឥឡូវជិះជិះបាត់មើលទៀតអស់ហើយមិនថានៅបងថ្ងៃមុនស្រីក៏សบายដែរស្រីឃើញខ្លួនចៅស្លែមវិញបានធំអត់បានវិញតែនិយាយពីអមរយទៅបងអានឹងមកគោអីហ្នឹងហើយ
ូចទៀតហើយហត់ដូចទៀតចាំខោវាមិនសមរៀងសមមកបើអត់លុយមិនកាន់ខោកាន់ខោប្រមាណដងឡានទៅជ្រះហូបទៀតសិនបើជាស្មាណាចង់ស្លាប់ព្រោះអាពូព្រោះនៅមាត់ខ្ញុំដាក់ច្រើនទៅចង់ស៊ីមកជុំតោះគេទៅស្ងៀមស្ងៀមណាបានគេណាអត់ស្ងៀមទេរាសៀនស្ងៀមហើយស្ងៀមអត់ខ្ញុំមកទៅស្ងៀមទៅអត់មកបានឆាតមកដៃគេអូនលេងលេងលេងចាំពេលអត់ហៅអីចាញ់ទុះបាញ់ស្នែបាទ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 ប
ចាក់តែវិធានកុំឯងតខ្សែតោនេះមកyou
អបអរទៀតមកឯងសុំកូនឆ្ងាញ់ទៅចាញ់ដែរមកមិនកូនចាញ់ទៅស៊ីកោមួយណាបាទឆ្លោះកន្លែងខ្ញុំចាញ់វិញគេស៊ីប្រទេសញ៉ាំស្មើដែរណាអាតែសេះឯងទូយើងយកកោស៊ីកោគេគេស៊ីអើអ
ស្មើទេអុកហ៎បាទអត់ស្មើទេអូនគេស៊ីអុកទៅយើងមិននេះយើងស៊ីអុកមួយគេស៊ីអុកយើងមិនខាត់ខុនទៅអាគេស៊ីនេះមួយទៀតអើបាទគេអុកមុនណាបាទស្មើទេកាលានេះដល់តែវារកណាស់ស្មើពីទីមកតរទូកតាមតរទូកទៅកាលាអាចទូកឯណាអ្នកនេះចូលស្មើដំណាក់ទៅជ័យ2ងំទៅក្នុងដៃចុងជើងគេចង់ជួបហើយមកមកឲ្យគេទម្លាប់នេះសេចក្ដីគឺអានឹងឡានដែល
អូចាញ់ដាច់ទៅបោទៅបោទៅដល់ដែរអត់ទេបានមួយណាទៅបានទេបោបានហើយទៅទៅបាយទៅទៅដល់ខាងទៅអស់ផ្សាយមួយហើយមួយក៏តែខ្ញុំមួយតែមួយនឹងដាច់ខ្ញុំបាយណាបាយអត់មានតែអីសោះតែតែឡើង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 I'm gonna go.